ដើមហេតុដែលកើតទៅជាប្រេតបើតាមគម្ពីរព្រះពុទ្ធសាសនាបានចែងថាមនុស្សដែលស្លាប់ទៅតែងទៅកើតទីផ្សេងៗតាមកម្មរបស់ខ្លួនមនុស្សចិត្តអាក្រក់ដែលបានធ្វើបាបកម្មផ្សេងៗលុះស្លាប់ទៅតែងតែទៅកើតជាប្រេត4ប្រភេទគឺប្រេតដែលចិញ្ចឹមជីវិតដោយខ្ទុះឈាមប្រេតស្រេកឃ្លានអាហារជានិច្ចប្រេតដែលភ្លើងឆេះជានិច្ចនិងប្រេតដែលចិញ្ចឹមជីវិតដោយផលដោយបុគ្គលឧទ្ទិសទៅឲ្យគេតែនិយមជ្រើសរើសចំថ្ងៃរនោចខែភក្របតព្រោះពេលវេលានោះព្រះច័ន្ទពុំសូវមានពន្លឺហើយចេះតែងងឹតទៅងងឹតទៅព្រោះឱកាសនោះហើយដែលយមរាជដោះលែងពួកប្រេតទាំងនោះឲ្យមករស់នៅលិលំជាមួយមនុស្សចាំទទួលភោគផលដែលបងប្អូនញាតិសន្តានដែលញាតិឧទ្ទិសឲ្យព្រោះពួកប្រេតខ្លាចពន្លឺណាស់ប្រសិនបើរយៈពេល15ថ្ងៃពួកប្រេតដើររកគ្រប់វត្តពុំបានឃើញបងប្អូនញាតិសន្តានធ្វើបុណ្យបញ្ជូនកុសលឲ្យទេពួកគេនឹងអត់បានអត់ទឹកស្រេកឃ្លានរងទុក្ខវេទនាយ៉ាងក្រៃលែងហើយនឹងជាប្រតិចផ្ដាសាដល់បងប្អូនញាតិកាទាំងឡាយឲ្យហិនហោចទ្រព្យសម្បត្តិព្រាត់ប្រាសឪពុកម្ដាយដីប្រពន្ធកូនចៅញាតិភ័យទាំង7សន្តាន